កស្ដាប់ទាំងអស់គ្នានៅការនៅក្នុងនិយាយនៅធ្វើវីដេអូក្នុងឆ្នាំ2018អញ្ចឹងស្ដាប់ទាំងអស់គ្នាអ្នកគ្នាស្វាគមន៍មកកានរបៀបចរផាតហើយខ្ញុំប្រជុំស្នាវីដេអូនៅចំផងវីដេអូនេះរបៀបសាងសរណោកអញ្ចឹងខ្ញុំអត់ការអីទេអ្នកគ្នាហ្នឹងឯងខ្ញុំទស្សនាទាំងអស់គ្នាក្នុងការនិយាយក្នុងឆ្នាំ2018មកវិញខ្ញុំបាទទៅទីទៅអាលោកខ្លួនណាគេរៀងពោហមបើមួយទៀតពោផាសតែមិនទូចមកបាននេះពោហមនឹងវាសានទឹកណាដល់ហើយដល់មួយហើយធំទៀត